កអ្នកត្រូវការកាត់សក់ទេកាត់សក់កាត់សក់លងសុងចង់ខ្ញុំកាត់សក់សិនបាទតទើសរាដីនៅខាងណានេះប៉ុន្តែកំពុងតែនៅលើយន្តហោះចំពោះទៅប្រទេសចិនច្រើនជឿថាហេតុអ្វីក៏វាបញ្ជូនគ្នាវាមកកំពុងសំច្រើនម្ល៉េះទៅច្រើនជឿ con bom mà đal khoảng châu ấy à không biết trăm rồi bạn thân bé phun trăm bơ airport ok
យូរមកអរនេះយូរមកដល់តែហើយគេមកពីទីនេះទៅដែរសោះទៅទៅមានបងមានយើងមកដល់អូតែលអូនតែឡើយកុំ check in នេះបងញ៉ាំទាំងទីសិសៀបងលុយដែរលៀបផងដែរព្រឹត្តិទី1របស់យើងវាទីទៅសក់គេហ្នឹងគឺអត់ដែរស្គាល់អីសោះមកទីទៅសង្ឃឹមលើ Google សង្ឃឹមលើ Technology ទាំងអស់ចឹងក៏បើកមេមើលអញ្ញាតែនេះយ៉ាងគេទៅគេកន្លែងមួយហ្នឹងវាពិតជាទៅកន្លែងហ្នឹងវាស្មើនឹងបេឡានណាម្ដងបេឡានហ្នឹងការហូបតុកអីអញ្ចឹងឈឹងគេនឹងយុបហើយយុបគេកន្លែងBuồn hỏi mà đi rồi là chẳng nghe có ta sẽ ốc khai đây em đồng nó nghe mê đi hộp sẽ bỏ hộp sàn chẳng là hộp giống phụ giống thật xe năng hái có số bóng đề tàu hay là khi nhóm mình bàn thọtมันทอดปุตตะเกียรติจรานมาปีคิดกูออกกำลังไปจังจับพิสัยล้างตึบกำจับดำทอดจังสำหรับเราสมสเลยปีนี้จอจ้าจูบเนี้ยไงที่ปีเนื้อแค่ควางโจ